ជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំសូមបង្ហាញបងប្អូនអំពីរបៀបធ្វើមាន់ចំហុយជាមួយមើមយិនសិនឬក៏ថ្នាំចិនម្ហូបនេះមិនគ្រាន់តែមានរសជាតិឆ្ងាញ់ប៉ុណ្ណោះទេប៉ុន្តែជាម្ហូបបែបសុខភាពទៀតពេលញ៉ាំហើយមានអារម្មណ៍ថាមានសុខភាពល្អភ្លាមហ្មងឥឡូវនេះដើម្បីដឹងច្បាស់អំពីវិធីធ្វើសូមតាមដានទស្សនាវីដេអូនេះទាំងអស់គ្នាជាធម្មតាដើម្បីធ្វើម្ហូបមួយមុខនេះគេតែងតែប្រើថ្នាំចិនប៉ុន្តែដោយសារខ្ញុំរកទិញថ្នាំចិនអត់បានដូច្នេះខ្ញុំប្រើគ្រឿងថ្នាំរបស់កូរ៉េដែលគេប្រើសម្រាប់ធ្វើស៊ុបមាន់ឬក៏ចំហុយមាន់ជាដើមហើយនៅក្នុងកញ្ចប់ហ្នឹងគេមានដាក់ថ្នាំនេះបន្តិចថ្នាំនោះបន្តិចលាយចូលគ្នាជាពិសេសអ្វីដែលខ្ញុំកំពុងតែកាន់នៅក្នុងដៃហ្នឹងគឺជាផ្សិតដែលជនជាតិកូរ៉េចូលចិត្តហើយនេះបងប្អូនប្រកាសជាស្គាល់ហើយគឺពត្រាក្រហមតាមពិតនៅក្នុងកញ្ចប់នេះគេបានដាក់ពត្រាក្រហមប្រហែលជា 3-4 គ្រាប់ហើយប៉ុន្តែខ្ញុំថែម 4-5 គ្រាប់ទៀតដើម្បីឲ្យវាមានជាតិផ្អែមចំណែកនេះគឺគ្រាប់គូជីបេរីខ្ញុំដាក់ប្រហែលជា1ស្លាបព្រាបាយពេញហើយគ្រឿងថ្នាំពិសេសចុងក្រោយគឺមើមយិនសិនស្រស់ឥឡូវនេះយើងត្រូវយកគ្រឿងថ្នាំទាំងអស់ហ្នឹងយកទៅលាងជាមួយនឹងទឹកក្តៅអ៊ុនៗជាមុនសិនតាមការពិតទៅគ្រឿងថ្នាំទាំងអស់នេះគឺគេបានលាងសម្អាតស្អាតរួចរាល់អស់ហើយមុនគេដាក់ចូលជាកញ្ចប់ប៉ុន្តែដើម្បីប្រកាសថាវាស្អាតមែនទែនយើងអាចលាងមួយផ្លែទៀតក៏បានដែរក្រោយពីបានលាងរួចហើយខ្ញុំដាក់វាចូលទៅក្នុងចានធំល្មមមួយរួចដាក់ទឹកចូលចំនួន1លីត្របន្ទាប់មកខ្ញុំនឹងយកថ្នាំនេះយកទៅចំហុយរយៈពេល5នាទីឥឡូវនេះបងប្អូនប្រហែលជាឆ្ងល់ថាតើយើងអាចរកទិញថ្នាំបែបហ្នឹងនៅកន្លែងណាបានខ្ញុំគិតថាបងប្អូនអាចរកទិញនៅតាមផ្សារថ្មីផ្សារអូរស័យឬក៏នៅហាងលក់គ្រឿងម្ហូបចិនក៏បានដែរឥឡូវនេះក្រោយពីចំហុយវាអស់រយៈពេល5នាទីរួចហើយខ្ញុំនឹងយកវាចេញរួចទុកមួយឡែកសិនហើយនេះគឺជាមាន់មួយក្បាលចំនួន1គីឡូយើងត្រូវប្រឡាក់វាជាមួយនឹងទឹកស៊ីអ៊ីវ3ស្លាបព្រាបាយឬក៏ស្មើនឹង20មីលីលីត្រហើយដាក់អំបិលនិងម្រេចមួយចិបដើម្បីឲ្យវាកាន់តែមានជាតិរួចមកសូមប្រឡាក់គ្រឿងជាមួយនឹងមាន់នឹងចូលគ្នាទាំងក្នុងទាំងក្រៅឲ្យសព្វល្អជាការល្អសូមបងប្អូនប្រើមាន់ខ្មែរព្រោះបើយើងប្រើមាន់កសិកម្មឬក៏មាន់រោងចក្រវាអត់សូវឆ្ងាញ់ទេឥឡូវនេះក្រោយពីបានប្រឡាក់មាន់រួចហើយយើងត្រូវយកគ្រឿងថ្នាំខ្លះដែលយើងបានចំហុយរួចអំបញ្ញមិញយកមកដាក់ចូលទៅក្នុងពោះមាន់មកដល់កន្លែងនេះគឺជាចំណុចសំខាន់ជារបៀបដែលយើងចំហុយមាន់ដំបូងយើងត្រូវដាក់ចានមួយនៅខាងក្រោមរួចមកក្រាលសន្លឹកអាលុយមីញ៉ូមប្រហែលជា2ទៅ3សន្លឹករាងក្រាស់បន្តិចបន្ទាប់មកទៀតយើងដាក់ក្រដាសពណ៌សសម្រាប់ដុតនំដោយដែលបងប្អូនឃើញនៅក្នុងវីដេអូនេះនៅខាងលើក្រដាសអាលុយមីញ៉ូមរួចហើយសម្ដាក់មាន់នៅលើក្រដាសដុតនំនេះចំណែកឯគ្រឿងថ្នាំដែលយើងបានចំហុយរួចហើយនោះគឺយើងត្រូវដាក់ចូលទាំងអស់រួមជាមួយនឹងទឹក1លីត្រដែលយើងបានដាក់ចំហុយនៅក្នុងចានជាមួយគ្នានឹងក៏យើងត្រូវចាក់ចូលផងដែរបន្ទាប់ពីដាក់គ្រឿងទាំងអស់រួចហើយដោយបងប្អូនឃើញខ្ញុំបង្ហាញនៅក្នុងវីដេអូនេះយើងត្រូវចាប់ផ្ដើមខ្ចប់មាន់នឹងឲ្យជិតដំបូងយើងបត់ក្រដាសនឹងឲ្យជិតសិនរួចហើយយើងទាញសន្លឹកអាលុយមីញ៉ូមនោះមកខ្ចប់ពីលើឲ្យជិតផងដែររួចហើយយើងត្រូវយកវាទៅចំហុយរយៈពេល1ម៉ោងកន្លះទៅ2ម៉ោងអាស្រ័យទៅលើទំហំរបស់មាន់ហើយដោយបងប្អូនឃើញខ្ញុំចំហុយមាន់នេះនៅក្នុងឆ្នាំងធំមួយដោយដាក់ចានមួយទ្រនៅបាតក្រោមជិត2ម៉ោងក្រោយមកមាន់របស់ខ្ញុំបានឆ្អិនរួចហើយដោយសារតែវានៅក្តៅខ្លាំងពេកដូច្នេះគ្រូសាស្ត្រខ្ញុំគាត់ជាអ្នកជួយលាយក្រដាសនឹងឲ្យនៅពេលដែលយើងលាយក្រដាសចេញមាន់មានក្លិនឈ្ងុយខ្លាំងមែនទែនអត់មានក្លិនកពុលឬក៏ក្លិនល្វីងអីទាំងអស់ចំណែកឯសាច់មាន់និងទឹកដែលមាននៅក្នុងក្រដាសហ្នឹងក៏មានរសជាតិឆ្ងាញ់ខ្លាំងដែរគឺវាមានជាតិផ្អែមឡមចេញពីគ្រឿងថ្នាំដែលយើងបានដាក់ចំហុយជាមួយនឹងគ្នាហ្នឹងបើបងប្អូនចង់ដឹងថាមាន់នេះមានរសជាតិបែបណាសូមសាកល្បងធ្វើពិសាហើយបើបងប្អូនចូលចិត្តវីដេអូនេះសូមជួយសរសេរ comment ជួយចុច like និង share វីដេអូនេះផងដែរអរគុណច្រើនសូមជួបគ្នានៅវីដេអូក្រោយទៀតជម្រាបលា